លរដ្ឋជាង10នាក់មកពីសហគមន៍បរិយាកិឡាបានប្រមូលផ្ដុំគ្នាមកគេហដ្ឋានអ្នកស្រីសុយសុផានដោយស្រែកទាមទារឲ្យក្រុមហ៊ុនផានីមិចសងផ្ទះដល់ពួកគេវិញបន្ទាប់ពីសាលាក្រុងបិទបញ្ចប់ដំណោះស្រាយករណីវិវាទដីធ្លីបរិយាកិឡាកាលពីឆ្នាំមុនអ្នកតវ៉ាម្នាក់ក្នុងចំណោមក្រុមអ្នកតវ៉ាទាំងអស់អ្នកស្រីអួនកងវិសាកោបានប្រាប់ VOD ថាអ្នកស្រីចេញតវ៉ាជិត1ឆ្នាំហើយបន្ទាប់ពីមានការប្រកាសបញ្ចប់រឿងបរិយាកិឡាប៉ុន្តែអ្នកស្រីនៅមិនទាន់ទទួលបានសំណងហើយអ្នកស្រីមិនព្រមទៅនៅភូមិអណ្ដូងនោះឡើយខ្ញុំសុំម្យ៉ាងទេខ្ញុំថាអញ្ចេះលេខតែម៉េចក៏ដោយឲ្យយាយផាន់ហ្នឹងចុះទៅដល់ផ្ទះហ្នឹងទៅមើលតាមឯកសារឯកសារអ្នកណានៅប៉ុន្មានឆ្នាំអ្នកណាដែលហាក់ត្រូវបានកូននយោបាយបានឲ្យគេចាត់ចែងឲ្យគេក៏មិនដាច់ផ្ញើតាមសាលាក្រុងសាលាក្រុងហៅខ្ញុំពួកខ្ញុំទៅម្ដងទៅឲ្យតារបៀបហាទៅដងទៅដងចុះរកហេតុផលមួយណាដែលហាក់ឲ្យពួកខ្ញុំនៅបានដែលហាក់ឈ្មោះខ្ញុំត្រូវនៅនៅទីក្រុងនេះលក់ដីស្រោះដោះស្រាយមកបើមិនចឹងឲ្យបួនខ្ញុំ5,4,5,6,000ទិញដីនៅកន្លែងណាផ្ទះណានាដល់ដំណំហ្នឹងក៏បានដែរប្រធានក្រុមហ៊ុនផានអ៊ីម៉ាច់អ្នកស្រីសុយសុផានបានប្រាប់ VOD តាមទូរស័ព្ទថាអ្នកស្រីនឹងប្តឹងពលរដ្ឋដែលមកតវ៉ាទាំងនោះនឹងថាសាលាក្រុងជាអ្នកទទួលបន្ទុកដោះស្រាយមួយហើយពួកនឹងសិតតែបានផ្ទះចាប់ហើយបានផ្ទះម្នាក់សិតតែ2-3ខ្លះកូនចៅទាំងទៅនៅភូមិម្ដងខាងសាលាក្រុងគេផ្ដល់ឲ្យរហូតហ្នឹងប៉ុន្តែវាខូចវាលូកអស់ទៅវាមកតវ៉ាហើយខ្ញុំថានឹងប្តឹងតាមច្បាប់ព្រោះអីវាខ្ញុំមានភារកិច្ចរបស់ខ្ញុំទៀតទេព្រោះអីខ្ញុំសង់ផ្ទះហើយគឺចាប់ភារកិច្ចខ្ញុំហើយភារកិច្ចទាំងប្រមាណនៅលើសាលាក្រុងព្រោះតែខ្ញុំសង់ហើយភារកិច្ចខ្ញុំសង់ហើយគឺហើយហើយអត់មានទួលបន្ទុករឿងប្រជាពលរដ្ឋទេអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីមានប្រសាសន៍ថាលោកនឹងបញ្ជូនករណីនេះទៅមន្ត្រីសាលារាជធានីភ្នំពេញដែលទទួលបន្ទុកលើវិវាទដីធ្លីសហគមន៍បរិយាកិឡានេះប៉ុន្តែលោកពុំទាន់បានបញ្ជាក់ពីពេលវេលាជាក់លាក់ឡើយនឹងអញ្ចឹងយើងសួរទៅអ្នកដែលគេកាន់ទីនឹងចាំសិនណាកាលពីឆ្នាំ2003ក្រុមហ៊ុនផានអ៊ីម៉ាច់របស់អ្នកស្រីសុយសុផានទទួលបានសិទ្ធិពីរដ្ឋាភិបាលធ្វើការអភិវឌ្ឍនៅសហគមន៍បរិយាកិឡាដោយសន្យាសង់អគារចំនួន10ជូនប្រជាពលរដ្ឋ1776គ្រួសារវិញប៉ុន្តែក្រុមហ៊ុនសង់បានតែ8អគារក៏ផ្អាកដោយលើកហេតុផលថាក្រុមហ៊ុនខ្សែធនដែលទុកឲ្យប្រជាពលរដ្ឋ388គ្រួសារទៀតទទួលបានសំណងតាមកំណត់របស់ក្រុមហ៊ុននិងអាជ្ញាធរ